ុំសូមជូននីតិនេះជូនទៅលោកប្រធានម៉ងសំណងដោដែលលោកជាប្រធានវិជ្ជុសមុខមុំក៏នឹងជាប្រធានសមាគមអ្នកវិជាតបតៃដើម្បីថ្លែងនឹងចំណាប់អារម្មណ៍បន្តដំបូងសូមគោរពអញ្ជើញលោកប្រធានឥឡូវនេះខ្ញុំសូមជំរាបថាមួយរយៈខ្ញុំនិយាយច្រើនពេកហើយខ្ញុំមិនបានទុកពេលវេលាជូនទៅដល់ប្រិមិត្តឥឡូវខ្ញុំសូមឲ្យប្រិមិត្តមានសំណួរអ្វីសួរមកខ្ញុំសួរមកចោះមកឥឡូវនេះខ្ញុំសូមអនុញ្ញាតស្វាគមន៍ប្រិមិត្តខ្សែទី1វិញម្ដងគឺខ្សែ087ហៅមានសួរបញ្ញាហៅមកពីម្ដងណាដែរមកមានឈ្មោះអ្វីដែរចាសខ្ញុំហៅទៅពីខាងខាត់ទៅតាមឈ្មោះលីណានបាទកញ្ញាតាកញ្ញាមានសំណួរអីដើម្បីសួរដេញដោតទៅលោកប្រធានមកចំណងដោដែរឬទេសូមជឿកញ្ញាអរគុណខ្ញុំជំរាបសួរលោកអង្គផងបាទតាជំរាបសួរលីណាចាខ្ញុំចង់សួរលោកថាគឺថាតើពីអង្គខ្សែ4ថាពីមកពីទីមកគឺជាចាស់កបាក្នុងមានប្រិយមិត្តគាត់ចូលរួមជួយសម្រួលដល់លោកអង្គហើយលោកអង្គក៏បានស្ដាប់ជាចម្លើយក៏ប៉ុន្តែចម្លើយខ្លះហ្នឹងគឺនៅមានចំណុចដូចថាចាប់បានចាំចង់ជួយជាមួយខាងទៅចម្លើយហើយលោកអង្គបានឆ្លើយពីតែមកវិញគឺទៅពីលើដែលនៅទៅរបស់យើងបានជួយថាហើយសមាការរបស់លោកអង្គហ្នឹងយ៉ាងណាទៅហើយជាគូការខៃឲ្យបានសពទីទីខាអីមកអញ្ចឹងហើយលោកអង្គក៏ដាក់សន្យាថាដល់មកទៀតសម្រាប់អ្នកឯកតោគឺថាសូមអនុញ្ញាតឲ្យជួយក្នុងការទីទីទីបបហើយចង់ប្រើបបមកឲ្យអ្នកអ្នកគ្រប់គ្រងគឺនៅតែចូលអីថាខ្ញុំអត់ឆ្លើយថានឹងគឺគាត់តែជាការបញ្ជាក់បន្ថែមឲ្យទីទីបបដឹងថាអ្នកខាងលើនឹងខលអ្នកគ្រប់គ្រងគឺសម្រាប់អ្នកគ្រប់គ្រងអីថាអញ្ចឹងឥឡូវនេះខ្ញុំចង់ជួយលោកអង្គបញ្ជាក់ថាស្ដាប់លោកអង្គលោកអង្គឆ្លើយថាដឹងថាពួកគាត់មកឲ្យខ្ញុំចាប់អត់ទៅទៅទៅតែខ្ញុំចង់សួរថាលោកអង្គបានថាគឺតើលោកអង្គទិញអត់ថាបើថាថាសុខភាពគេមកក៏អង្គនៅតែមិនបាច់នៅគាត់ត្រូវណាខ្ញុំថាលោកអង្គដឹងពីគេច្បាស់ហើយតែលោកអង្គបានគិតជាមួយគេថាគេក៏ដឹងថាអង្គមិនអាចធ្វើឬមិនបានដែរអញ្ចឹងឬមួយគ្រឹះទីឬមួយប្រាប់អ្នកផ្ទាល់ទៅរបស់ថាបាត់ជួយតែក្បត់ឆាប់កែតើជាបរិបទនេះគឺថាមកផ្សេងតែការអនុវត្តផ្សេងអត់ឯកភាពនៃរបស់ផ្សេងមិនតាមផងជាអ្នកដឹកនាំទេតែតងងវិញមកថាជាមកនឹងមានមកនេះក៏អនុវត្តយើងនេះចឹងទេចឹងមកលើនេះជាសម្ដីរបស់លោកអ៊ំក៏លោកអ៊ំបានទៅផ្លាស់ផ្លាយជាសាធារណៈក៏នឹងមកជាជាសម្ដីដែលផ្លៃធ្នូឲ្យអង្គជិតទៅឆោជាអង្គរបស់ហើយដូចហ្នឹងតាមជាជាសម្ដីផ្លៃធ្នូដែរទេហើយនឹងជួយចុងក្រោយខ្ញុំចង់ទូលបងថាសូមឲ្យអង្គចង់ប្រកាសគណៈបកថ្មីដោយសារតែអត់ទិឃុំនឹងគណៈបកប្រឆាំងដែលខ្ញុំនិយាយគឺគណៈបកព្រោះជាអង្គប្រឆាំងរដ្ឋាភិបាលហើយក៏ប្រឆាំងគណៈបកប្រឆាំងរដ្ឋខ្ញុំនៅក្នុងប្រតិភពអង្គយុវជនដែរចឹងឥឡូវខ្ញុំចង់ទូលបងថាតើសម្រាប់គណៈបកទីទៀតខ្ញុំអង្គមើលអត់ឃើញនៅក្នុងប្រជាស្ដីរបស់លោកអង្គថាមានសហប្រយោជន៍អីទេហើយក៏ជំនឿធ្វើទៅថាអត់ពីដល់ទៅអត់ពីដល់ផងណាបាទសូមអរគុណក
ញ្ញាកញ្ញាលីណាជួបគ្នាក្នុងការក្រោយក្រោយទៀតអញ្ចឹងខ្ញុំសូមជូនសំណួរទៅលោកប្រធានមកតំណងដោដើម្បីធ្វើការឆ្លើយតបទៅនឹងពីមិត្តរបស់យើងសូមគ្រប់អញ្ជើញលោកប្រធានបាទបើសិនជាខ្ញុំបានស្ដាប់នាងលីណានៅខេត្តពោធិ៍សាត់សំណួរដែលនាងរំលឹកឡើងវិញហ្នឹងខ្ញុំទុកថាដូចនាងយល់អស់ហើយហើយបើសិនជាខ្ញុំដឹងមុនដឹងតែខ្លួនខ្ញុំក៏ប្រជាបរតអត់ដឹងដែរប៉ុន្តែបើសិនជាជាបរតមានការយល់ឆ្ងល់ខ្ញុំនឹងបំភ្លឺជួនកាលថាយើងចោតប្រកាន់ឬក៏យើងនឹកឃើញថាប្រហែលគេមកមិនមកជួនកាលអានោះជាមតិផ្ទាល់ខ្លួនរបស់ពូប៉ុន្តែពូក៏មិនអាចថាពូគិតនឹងវាត្រូវ 100% ទេហើយដូច្នេះអ្វីដែលពូអាចជម្រាបទៅនាងលីណាក៏ដូចជាជាប្រតានអ្វីដែលពូចង់ជម្រាបអ្វីដែលពូបានគិតក្នុងន័យថាពូចង់អញ្ជើញលោកគឹមសខាហើយនឹងសំរាស៊ីមកចូលតុមូលជាមួយពូពីពូឬក្រុមពេលវេលានៅក្នុងមាត់ជាបរតតែជាប្រាក់មានសេចក្តីសង្ឃឹមគឺមាន3នាក់គឺមកតដោគឹមសខានិងសំរាស៊ីហើយដូចជាឱកាសមួយយើងពេកញែកគ្នាសម្រាប់បំភ្លឺចំណុចណាដែលជាប្រាក់ឈ្ងល់ហើយរឿងដែលគាត់មិនមកអានោះគឺរឿងរបស់គាត់ទេគឺមិនបានទូថារឿងរបស់គាត់គឺជារឿងបញ្ហាដែលតាក់ទងទៅនឹងជាបរតហើយអ្នកដែលគាំទ្រគាត់បើសិនជាគាត់ដឹងថាបើមិនមកទេពូនឹងឈប់ឲ្យអ្នកដែលគាំទ្រគាត់ជួយចូលរួមក្នុងមតិជាបរតអានឹងគឺជាតេសមួយសម្រាប់ពូឯងប៉ុន្តែអាតេសរបស់ពូនឹងមានប្រយោជន៍ណាធ្វើឲ្យអ្នកគាំទ្រគណៈបកសង្គមជាតិនឹងស្គាល់ជាជំរឿថែមទៀតហើយដូច្នេះខ្ញុំមានអារម្មណ៍មួយខកចិត្តតូចចិត្តដូចថាខកចិត្តដូចនឹកឃើញថាសប្តាហ៍នេះយើងមិនមែនប្រឆាំងគណបកប្រជាជនទេយើងប្រឆាំងទង្វើហើយនឹងអ្វីដែលគណបកប្រជាជនគាត់ដឹកនាំគាត់មិនបានគោរពឆន្ទៈជាពលរដ្ឋគាត់គិតតែបពុនិយមគាត់គិតអំណាចគាត់គិតយកលុយកាក់ជាធំឧទាហរណ៍អាមូលហេតុហ្នឹងឯងដែលយើងប្រឆាំងគណៈបកប្រជាជនយើងមិនប្រឆាំងបុគ្គលទេយើងប្រឆាំងទង្វើសកម្មភាពក្នុងការដឹកនាំតាំងពីយូរយើងមកហើយរហូតមកដល់ថ្ងៃនេះដោយថាគាត់អត់បានគោរពឆន្ទៈប្រជាពលរដ្ឋគាត់អត់បានគោរពកិច្ចសន្យាហើយគាត់ការពារតែគ្នាគាត់ក្រុមគាត់អើហ្នឹងឯងគាត់ប្រឆាំងប៉ុន្តែពេលដែលពូអញ្ជើញលោកគឹមសខានិងសំរាស៊ីដើម្បីឲ្យមកចូលរួមតុមូលជាមួយពូនាងលីណាពិចារណាមើលតើពូមានប្រយោជន៍អីពូចំណេញអីប៉ុន្តែជាប្រាប់ចំណេញជាប្រាប់មានប្រយោជន៍ដែលអាចជ្រាបបានច្បាស់តាក់ទងទៅយោបល់របស់អ្នកដឹកនាំអីនេះគឺពូគឹមសខានិងសំរាស៊ីត្រង់នោះតែមានប្រយោជន៍បន្តិចទៀតគាត់អត់មកវិញគាត់អត់មកទៅនោះគឺសិទ្ធិរបស់គាត់ប៉ុន្តែគូបានលើសម្ដីរបស់អ្នកដឹកនាំរូបពលហមដូចអ្នកគ្រប់គ្រង
សមាជិកសកម្មរបស់គណៈបកសង្គមជាតិគេនិយាយចេះទៅវិញគេនិយាយថាមកមកស្រងដូអត់ទៅមានអសនៈនៅរដ្ឋាភិបាលផងឬអីក៏គេទៅរឿងមកស្រងដូអត់មានបុណ្យស័កផងឬអីក៏គេទៅអ្នកដែលនិយាយរបៀបនេះគឺធ្វើឲ្យពូមានចិត្តមួយសង្វាយពីពូអ្នកទាំងអស់ហ្នឹងដូចជាមមាញហើចូលភ្លើងអញ្ចឹងគាត់អត់មានដឹងអីទាំងអស់គាត់ការពារអ្នកណាមួយទុកជាអ្នកនឹងជាឃាតកររបស់គាត់ក៏ដោយយាយឲ្យស្រួលយល់គាត់គាត់នៅតែការពារដែរហើយមានពិចារណាមើលបើសិនជាអ្នកនយោបាយរបស់គណៈបកសង្គមជាតិអ្នកដឹកនាំដូចជាគឹមសខានឹងសំរាស៊ីពលធំបើគេមើងងាយពូថាពូអត្តមានអសនៈផងពូបនស័កប៉ុណ្ណឹងរឿងអីពួកគេមកនិយាយជាមួយចុះបើសិនជាគេមើងងាយពូដល់ឋានៈនឹងហើយតើប្រជាពលរដ្ឋសាមញ្ញធម្មតាដែលសុខចិត្តប្រដូរជាជីវិតការពារអ្នកដឹកនាំរបស់សង្គមជាតិហើយសុខចិត្តដល់លោកមន់លោកឆ្កែលោកទាសពគ្រប់បែបយ៉ាងដើម្បីមកចូលរួមធ្វើបដកម្មគាំទ្រអ្នកដឹកនាំសង្គមជាតិតើអ្នកទាំងអស់នឹងគេប្រកាន់គេទុកអ្នកនឹងជាយ៉ាងមិនទៅទៀតណាខ្ញុំសូមជម្រាបលីងាឲ្យបានជាហើយដូច្នេះមិនជាបញ្ហាទេពីព្រោះជាប្រតិទេមានបញ្ហាពីព្រោះពូអត់មានប្រយោជន៍អីផ្ទាល់ខ្លួនទេប៉ុន្តែពូនឹកឃើញថាខ្ញុំជាកូនខ្មែរកើតមកជាតិកុំឲ្យទំនួនផែនដីហើយការឈ្លោះប្រកែកមិនមែនរឿងផ្ទាល់ខ្លួនទេហើយសូមនាងលីណាក៏ដូចជាបរតទាំងអស់ហ่าពាក្យអបឆាំងកដាក់បបឆាំងអីពូមិននិយមពូមិននិយមទេហើយក៏ពូអត់គាំទ្រដែរហើយបឆាំងបឆាំងស្របច្បាប់ហើយពូអត់មានបឆាំងមិនស្របច្បាប់ហើយបើសិនជាបឆាំងស្របច្បាប់គឺត្រូវយើងគោរពច្បាប់គោរពធម្មនុញ្ញបើសិនជារដ្ឋាភិបាលគ្រប់គ្រងប្រទេសជាតិដោយមិនគោរពធម្មនុញ្ញយើងកដាក់បបឆាំងហ្នឹងយើងត្រូវយកច្បាប់ទៅតតាំងជាមួយរដ្ឋាភិបាលដែលមិនគោរពសិទ្ធិសេរីភាពតែច្បាប់ជាប្រត់តាក់ទងទៅនឹងច្បាប់ដែលបានចែងផងនឹងទីដែលពុំចង់និយាយប៉ុន្តែសប្តាហ៍នេះបើពូបានស្ដាប់ពជាពលរដ្ឋហាក់ដូចជាយើងកើតមកឆ្លុះគ្នាមកពីព្រោះដោយសារតែមួយរដ្ឋាភិបាលមួយគណៈបកប្រឆាំងគឺយើងកើតមកត្រូវឆ្លុះគ្នាមិនមែនទេគឺបើសិនជាយើងយកច្បាប់មកដោះស្រាយយើងអត់ត្រូវឆ្លោះគ្នាទេប៉ិនបើសិនជាយើងមិនយកច្បាប់មកដោះស្រាយយើងយកប្រយោជន៍ផ្ទាល់ខ្លួនមកដោះស្រាយអានឹងយើងឆ្លោះគ្នា